ជម្រាបសួរលោកគ្រូថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញទាក់ទងទៅនឹង STP server នៅលើ AWS អញ្ចឹងជាដំបូងយើងត្រូវធ្វើការបង្កើតនៅ create នៅ security group សិនអញ្ចឹងយើងចូលមកអញ្ចឹងយើងចូលកន្លែង security group មកយើងយកពាក្យ create security group name យើងដាក់ STP server security មក description យើងដាក់ learning តបមកយើងយក default វាទាំងអស់មកបន្ទាប់មកយើង create អូខេអញ្ចឹងយើងចូលកន្លែង extend មកដើម្បីបង្កើតម៉ាស៊ីនមួយយើងយកពាក្យ launch extend ឈ្មោះយើងដាក់ STP server សម្រាប់ test មកតមកយើងជ្រើសយក Ubuntu ចំណុចនេះយើងត្រូវ create new key pair មួយទៀតយើងដាក់មក STP server test ចឹងយើងជ្រើសយក security group ទៀតមកនេះយើងជ្រើសយកដល់ STP server security ដែលយើងបានបង្កើតតមក storage យើងដាក់21មកអូខេបន្ទាប់មកយើងយកពាក្យ launch extend មកយើងចូលទៅកាន់ចឹងតនេះយើងត្រូវរងចាំមួយផ្លែតឲ្យវាដំណើរការមួយផ្លែតសិនចឹងបន្ទាប់មកយើងត្រូវចូលទៅ STP server test យើងចុចយក connect បន្ទាប់មកយើងចុចយក edit inbound rule ចុច add rule ទីយើងយកមក all TCP មកពេលយើងយកលេខ0មកតមកយើងចុច save អញ្ចឹង file ដែលខ្ញុំបានបង្កើតគឺសិននៅលើកន្លែង download អញ្ចឹងខ្ញុំធ្វើការ copy វាចេញមក desktop មកដើម្បីងាយស្រួលក្នុងការ config
យើងបើកម្មវិធីមួយ Gbus មកអូខេបើកម្មវិធី Gbus មកយើង ls អញ្ចឹង file មិញគឺខ្ញុំបាន copy ចូលទៅកន្លែង desktop មានឈ្មោះថា stp server test ហ្នឹងអញ្ចឹងយើងត្រូវការបដូរ mode វាមួយអញ្ចឹងយើងបាយ comment មក cs mode copy 400 pass អញ្ចឹង permission វាគឺបានផ្លាស់ប្ដូររួចរាល់ហើយអញ្ចឹងបន្ទាប់មកចំណុចមួយទៀតយើងធ្វើការ remote ចូល YouTube របស់យើងចូលមកកាន់ extend ចូលកាន់ connect អញ្ចឹងយើងធ្វើការ copy មក pass yes អូខេអញ្ចឹងវាចូលទៅកាន់ Ubuntu server របស់យើងហើយបន្ទាប់មកខ្ញុំធ្វើការវាយពាក្យ who am I ដើម្បីដឹងថាប្រើប្រាស់នៅ user មួយណាអញ្ចឹង Ubuntu មួយទៀតវាយ pwd អូខេ home directory ចំណុចបន្ទាប់ខ្ញុំធ្វើការ update នៅ package មួយចំនួន sudo apt sudo apt updateអូខេអញ្ចឹងធ្វើការ update មួយទៀត yes ចំណុចបន្ទាប់យើងធ្វើការ install package មួយទៀត sudo install apt install vs stpd.y មកចូលទៅកាន់ cd etc slash ជាងការ list វា grip វា silence has grip vs
stpd អូខេចុះធ្វើការបង្កើត vastd ហើយអញ្ចឹងយើងធ្វើការបង្កើត file backup មួយទៀត cd pass vs stpd pd dot c1 f vak ខ្ញុំធ្វើការឡើងមកអូខេចុចកាន់ឥឡូវយើងធ្វើការកាន់កែ configuration នៅលើ file មួយចំនួន sudo nano vs stpd f អញ្ចឹងយើងធ្វើការrestart វាមួយមកអូខេ enable តោះមកយើងធ្វើការចូលទៅកាន់ stp server ដើម្បីadd file មួយចំនួនចូលទៅក្នុង Ubuntu របស់យើងជាធ្វើការបង្កើត site manager មួយមកកើត new site តោះនេះមកយើងយក stp host នេះគឺកន្លែង IP របស់យើងអូខេ pass key file desktop file កន្លែង username នេះយើងដាក់ Ubuntu មកតោះមកយើងចុច connect អូខេ
ចឹងបន្ទាប់ពីខ្ញុំបានការបង្កើតកន្លែងនេះ username របស់វាអញ្ចឹងខ្ញុំធ្វើការបង្កើត folder មួយមានឈ្មោះថា stp server បន្ទាប់មកនៅក្នុង stp server ហ្នឹងគឺខ្ញុំបានបង្កើតនៅ stp.text នេះមួយទៀតអញ្ចឹងយើងចូលមក check មើលនៅកន្លែង Ubuntu របស់យើងអញ្ចឹងយើងបត់ឡើងមកអូខេនេះគឺជា stp server ដែលខ្ញុំបានបង្កើតនៅstp server មិញហ្នឹងតមកនៅក្នុង folder stp server ហ្នឹងគឺខ្ញុំបានបង្កើត text មួយទៀតអញ្ចឹងយើងចូលទៅ check មើលតើវាមាន file ឡើងអត់ stp server អញ្ចឹងធ្វើការ ls មកនេះអញ្ចឹងfile មួយទៀតដែលខ្ញុំធ្វើការបង្កើតនៅក្នុង stp server ហ្នឹងគឺមានឈ្មោះថា stp.text នេះអញ្ចឹងវីដេអូសូមចប់ទៅត្រឹមនេះលោកគ្រូអរគុណច្រើន